ឥឡូវសូមស្ដាប់ព្រះសង្ឃអនុមោទនាគាថាខ្លីចាត់ទុកថាថ្ងៃនេះជាថ្ងៃដ៏ពិសេសសំខាន់សម្រាប់ឧបាសិកាច័ន្ទលីហើយនិងញោមស្រីអាត្មាភាពរួមទាំងញាតិញោមទាំងអស់គ្នាដែលបានឱកាសជើញមកបំពេញបុណ្យកុសលនៅវត្តប្រាសាទស្រះកដាខ្ចាស់បានរៀបចំចង្ហាន់ដល់បណិតប្រគេនចំពោះប្រសង្ឃតើចឹងហើយសូមពុទ្ធបរិស័ទទាំងអស់នៅទឹកខ្លានៅដីឡូនៅបណ້ອຍបានរៀបចំចង្ហាន់ថ្ងៃនេះសូមញោមម៉ាញោមច័ន្ទលីកាត់ឆ្លាញ់ថ្មខ្លាំងណាស់តាំងពីអាត្មានៅព្រៃស័យហើយមកថ្ងៃមុនហ្នឹងថ្ងៃកឋិនហ្នឹងអត់បានជួបមុខដែរអញ្ចឹងអត់អស់ចិត្តទេហើយរោរឿងកូនធ្វើម៉េចឲ្យបានមកម្ដងទៀតបានធ្វើចង្ហាន់ប្រគេនយ៉ាងไงថ្ងៃនេះបានដូចបំណងរបស់គាត់ហើយហើយសូមបុណ្យកុសលថ្ងៃនេះចាត់ទុកថាជាថ្ងៃចម្រើនបុជននាំមកនៅសុខភាពល្អដល់ញោមស្រីញោមបាសិកាច័ន្ទនេះផងញោមស្រីអាត្មាបាសិកាខួនសខនសូវជាប្រមាណដែរទេហ្នឹងហើយស្រឡាញ់ពេតណាស់ញោមអាត្មានេះងាកងាកទៅពេតងាកទៅពេតហ្នឹងហើយបុណ្យបុណ្យកុសលយ៉ាងទៀតក៏ជូនដល់អ្នកចុងភៅហើយនឹងមិត្តពធកូនចៅញោមមកទាំងអស់ដែលបានជើញមកថ្ងៃនេះសូមបុណ្យនេះបានជាបច្ច័យនាំមកនៅសេចក្តីសុខសេចក្តីចម្រើនបានជាឧបនិស្ស័យក្នុងការត្រាស់ដឹងមគ្គផលផងហើយអាត្មាភាពក៏សូមសម្ដែងការដឹងគុណចំពោះទឹកចិត្តដ៏បរិសុទ្ធដែលមកគាត់បានលះបង់ចំពោះអាត្មាផ្ទាល់ចំពោះពុទ្ធសាសនាចំពោះវត្តវត្តអារាមហើយមិនមែនតែវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ទេគឺថាទីណាដែលមានប្រសង់មានការសិក្សារៀនសូត្រទីណាដែលមានភាពអត្តខាត់ខ្វះខាតទីនោះហើយដែលមានវត្តមានបាសិកាច័ន្ទលីក៏តែងតែស្រឡាញ់ប្រសង់ស្រឡាញ់ពុទ្ធសាសនាស្រឡាញ់បុណ្យកុសលហើយក៏ច្បាស់ថានៅពេលដែលអស់ជីវិតទៅគ្មានអីដែលទៅជាមួយគាត់ក្រៅអំពីអំពើល្អទេអញ្ចឹងអំពើល្អនេះហើយដែលនៅជាមួយគាត់ជារៀងរហូតនឹងឲ្យគ្មានអីពិសេសជាងគុណធម៌មានអីពិសេសជាងអំពើល្អទេបុណ្យបងនឹងបុណ្យកុំបីបាត់បាបនោះគួរបិទកុំបីបើករឿងបានរឿងបងគង់កំរើកប្រពុតប្រធោប្រសងគួរលើកបាត់បូជាអញ្ចឹងសូមឲ្យថ្ងៃនេះជាថ្ងៃល្អសម្រាប់ញោមហើយនឹងតទៅក៏សូមឲ្យនៅតែជាថ្ងៃល្អរហូតល្អរហូតដល់បានត្រាស់ដឹងមគ្គផលបរិណិព្វានកំបីឃ្លៀងឃ្លាតខ្លាចជាបការៈដតីឡាយសូមអនុមោទនីអនាគិរានតតេរិយកន្ធានរេតយំពី
រោគំតេយសត្តាទេអាហាលហេតុកំមនុញ្ញាំបោចមាំសេនិភ័ណ្ឌមកកេតុសា